ចាដែលឡាយក្រុមហ៊ុនថែរក្សាសម្រស់និងសុខភាពរបស់ប្រទេសសង្ហបុរីមួយបានចាប់ផ្ដើមពង្រីកទីផ្សាររបស់ខ្លួននៅក្នុងប្រទេសកម្ពុជាដើម្បីបំពេញទៅនឹងតម្រូវការរបស់អតិថិជនក្រុមហ៊ុនថែរក្សាសម្រស់និងសុខភាពមួយឈ្មោះ Fabulous ចាប់ផ្ដើមពង្រីកសាខាថ្មីរបស់ខ្លួននៅកម្ពុជាបន្ទាប់ពីដំណើរការជោគជ័យរយៈពេល10ឆ្នាំនៅប្រទេសសង្ហបុរីសេវាកម្ម Fabulous ផ្ដោតសំខាន់លើការថែរក្សាសម្រស់និងសុខភាពដែលមានសេវាកម្ម3ប្រភេទផ្សេងៗគ្នាគឺ Salon, Spa និង Aesthetic ដែលជាសេវាកម្មដែលប្រើបច្ចេកវិទ្យាទំនើបមកពីសង្ហបុរីដើម្បីជួយថែរក្សានិងព្យាបាលស្បែកដែលមានបញ្ហាដោយពុំមានការវះកាត់ឬចាក់ថ្នាំឡើយលោកសុយរតនៈនិងកញ្ញាបានមូនីលៈបេក្ខជនវគ្គផ្ដាច់ព្រាត់នៃកម្មវិធី The Voice Cambodia រដូវកាលទី1នឹងជាអាយកៈរដ្ឋទូតរបស់ក្រុមហ៊ុន Fabulous Salon Spa Aesthetic បានដឹងថាពួកគាត់បានយល់ពីសារៈសំខាន់នៃភាពស្រស់ស្អាតហើយវត្តមានរបស់ Fabulous នៅពេលនេះគឺដើម្បីផ្ដល់ជូនអតិថិជននូវជីវិតដែលប្រកបដោយភាពស្រស់ស្អាតលោកលានជាទីគោរពវគ្គព័ត៌មានសេដ្ឋកិច្ចជាតិដែលលោកអ្នកកំពុងតែតាមដានទស្សនាក៏បានឈានមកដល់ទីបញ្ចប់ហើយសូមរងចាំតាមដានទស្សនានៅវគ្គព័ត៌មានសេដ្ឋកិច្ចអន្តរជាតិជាបន្តទៀតដែលធ្វើការផ្ដល់ជូនដោយលោកវ៉ាន់មួយមករា